សួស្តីប្រិយមិត្តសាវនជនដែលចូលចិត្តតាមដានស្ដាប់ការអានសៀវភៅទាំងអស់គ្នាថ្ងៃនេះផងដែរខ្ញុំសូមណែនាំបងប្អូនឲ្យស្គាល់សៀវភៅមួយក្បាលដែលមានចំណងជើងថាមាគ៌ាមហាសេដ្ឋីដែលសៀវភៅនេះដែរត្រូវបាននិពន្ធដោយលោកឆាលអាល់បឺតផេសិននិងលោកគ្រីស្ទៀនហ្គូតហេហ្វ្រីប្រែសម្រួលដោយលោកកឹមចន្នា អានដោយខ្ញុំបាទសង្សេងគួងរក្សាសិទ្ធដោយគ្រឹះស្ថានបោះពុំម៉ាញបុកសូមរីករាយសន្តាប់ដូចតទៅ19ហាត់ធ្វើការឲ្យមានប្រសិទ្ធភាពធ្វើឲ្យមួយឆ្នាំមាន13ខែកន្លះបើអ្នកមិនធ្លាប់ធ្វើការងារធ្ងន់អ្វីទេ សូមចាប់ផ្ដើមបន្ថែមពេលវេលាឲ្យដល់ខ្លួនឯងជាបណ្ដាៗទៅជាដំបូងសាកបន្ថែមម៉ោងធ្វើការក្នុងមួយថ្ងៃមួយម៉ោងក្នុងរយៈពេលមួយសប្ដាហ៍អ្នកនឹងកើនពេលវេលាពិសេសដល់ទៅ5ម៉ោងក្នុងការឈានឆ្ពោះទៅរកភាពជោគជ័យលុះដល់ចុងឆ្នាំអ្នកនឹងចំណេញពេលវេលាបាន250ម៉ោង ឬអ្នកអាចបន្ថែមល្បឿនការងាររបស់ខ្លួនបាន6សប្តាហ៍ក្នុងមួយឆ្នាំដែលអ្នកកំណត់សារជាថ្មីនេះកើន6សប្តាហ៍ឬមាន58សប្តាហ៍ដែលតាមប្រតិទិនធម្មតាមានត្រឹមតែ52សប្តាហ៍នោះគឺមានន័យថាអ្នកមានពេលធ្វើការ13ខែកន្លះក្នុងមួយឆ្នាំឯណោះ ឬលើសពីនេះឧបមាថាបើអ្នកបន្ថែមបាន2ម៉ោងក្នុងមួយថ្ងៃនោះមានន័យថាក្នុងមួយឆ្នាំអ្នកនឹងមានពេលវេលាកើនឡើងដល់ទៅ500ម៉ោងឬប្រៀបដូចជាអ្នកបានបោះជំហានផុតឆ្ងាយពីអ្នកធ្វើការតាមធម្មតាដល់ទៅ3ខែក្នុងមួយឆ្នាំចុះទម្រាំដល់5ឆ្នាំ10ឆ្នាំឬ20ឆ្នាំតើវានឹងខុសគ្នាប៉ុណ្ណាទៅ នេះគឺគ្រាន់តែជាការសាងទម្លាប់បែបងាយៗដែលមិនធ្វើឲ្យអ្នកនឿយហត់ខ្លាំងអ្វីប៉ុន្មានទេសាងឧបនិស័យជោគជ័យសាងទម្លាប់បង្កើតភាពរស់រវើកដល់ឧបនិស័យជោគជ័យមិនត្រូវអល់ឯកក្នុងការត្រួតពិនិត្យយុទ្ធសាស្ត្រការងាររបស់ខ្លួននោះទេនេះគឺជាគន្លឹះឆ្ពោះទៅរកភាពជោគជ័យ ត្រូវឧស្សាហ៍ព្យាយាមពង្រឹងទេពកោសល្យនិងមុខជំនាញរបស់ខ្លួនពិចារណាពីយុទ្ធសាស្ត្ររបស់អ្នកហើយកែលម្អឲ្យវាកាន់តែប្រសើរឡើងសូមជឿចុះថាអ្នកពិតជាអាចធ្វើបានជោគជ័យនៅក្នុងកណ្ដាប់ដៃរបស់អ្នកហើយធ្វើការងារដែលធ្លាប់ប្រើពេល 3 ម៉ោងឲ្យរួចរាល់ ក្នុងរយៈពេល1ម៉ោងធ្វើការបន្ថែម 1ថ្ងៃ 1 ទៅ 2 ម៉ោង គឺជាអ្វីដែលយើងបង្កើតវាឡើងនិងមានន័យថាអ្នកត្រូវតែទទួលលទ្ធផលកើនឡើងទៅតាមចំនួនម៉ោងបន្ថែមនោះដែរក្រៅពីនេះទៀតអ្នកក៏ត្រូវតែបង្កើនប្រសិទ្ធភាពការងារឲ្យស្របជាមួយគ្នាផងដែរដោយការចំណាយពេលវេលាឲ្យកាន់តែតិចទៅចំពោះបរិមាណការងារដដែលឬបើនិយាយឲ្យស្រួលស្ដាប់ ដូចជាការងារដែលធ្លាប់ចំណាយពេលច្រើនម៉ោងទើបរួចរាល់អ្នកគួរធ្វើឲ្យហើយស្រេចក្នុងរយៈពេលត្រឹមតែ1ម៉ោងជាដើមវិធីបែបនេះហៅថាការបង្កើនប្រសិទ្ធភាពការងារគន្លឹះ2យ៉ាងនៃការបង្កើនប្រសិទ្ធភាពការងារគឺប្រការទី1អ្នកត្រូវកំណត់ពេលវេលាការងារឲ្យរួចស្រេចបានឆាប់ជាងមុនប្រការទី2 អ្នកត្រូវវឹកហាត់ពង្រឹងសមាធិក្នុងការធ្វើការងារក្នុងប្រការទី1ការសិក្សាស្រាវជ្រាវរបស់ចិត្តវិទូបង្ហាញថាពេលវេលាកំណត់ការងារឲ្យរួចឬពេលវេលាផុតកំណត់អាចកាត់បន្ថយបានក្នុងហេតុផលដ៏សមរម្យដោយមិនឲ្យគុណភាពការងារថយចុះអ្វីទេឬករណីខ្លះអាចនឹងមានគុណភាពកាន់តែខ្ពស់ឡើងទៀតផង ទុយពីនេះមនុស្សជាច្រើនបែរជាធ្វើការមិនហើយស្រេចទាល់តែសោះ
កាលបើគេកំណត់ពេលវេលាឲ្យកាន់តែវែងទៅវែងទៅតាមការសិក្សានៅតាមមុខវិជ្ជាផ្សេងផ្សេងគេសរុបបាននៅក្រិតក្រមរួមមួយថាការបើមនុស្សមិនត្រូវបានកំណត់ពេលវេលាជាបន្ទាន់ណាមួយទេយើងនឹងប្រើពេលធ្វើការច្រើនលើសពីការគួរឬលើសពីការពិតដែលអាចធ្វើបានចូលកាត់បន្ថយពេលវេលាក្នុងការធ្វើការងារអ្វីមួយឲ្យកាន់តែខ្លីតាមធម្មតាមានអំណាចអាចកំបាំងម្យ៉ាងតែងកំណត់បរាជ័យឲ្យយើងច្រើនជាងជោគជ័យដូចជាការបណ្ដែតបណ្ដោយឲ្យពេលវេលាកន្លងទៅឥតប្រយោជន៍ឬការធ្វើការងារបែបលេះឡោះមិនសូវមានប្រសិទ្ធភាពនេះជាដើមហេតុនេះយើងត្រូវវឹកហាត់រក្សាទម្លាប់ឲ្យមានប្រសិទ្ធភាពក្នុងការប្រើពេលវេលាប្រសិទ្ធភាពក្នុងការអនុវត្តការងារឲ្យដិតជាប់ក្នុងញាណក្រមសតិឬក្នុងវិញ្ញាណផងដែរសូមបញ្ជាក់ម្ដងទៀតថា1ពេលវេលានិង2ប្រសិទ្ធភាពការងារអ្វីទាំងនេះអាចជួយឲ្យអ្នកសម្រេចការងារដែលធ្លាប់ធ្វើក្នុងរយៈពេល3ម៉ោងឲ្យរួចរាល់ក្នុងរយៈពេលត្រឹមតែ1ម៉ោងបាននេះគឺជាភាពខុសគ្នារវាងមនុស្សខ្លាំងនិងខ្សោយដែលតាមពិតទៅគឺអាស្រ័យលើការកំណត់ក្នុងចិត្តរបស់យើងនេះឯងអ្នកនិពន្ធជនជាតិបារាំងម្នាក់គឺលោកបាសាក់ជាបុគ្គលដែលបង្កើតព្រឹត្តិការណ៍គួរឲ្យភ្ញាក់ផ្អើលមួយដែលអាចកំណត់ពេលវេលាសម្រាប់ការងារបានយ៉ាងឥតខ្ចោះគឺគាត់បានសរសេរអត្ថបទដ៏ឆ្នើមរបស់ខ្លួនបានដល់ទៅ300អត្ថបទដោយចំណាយពេលត្រឹមតែ2សប្តាហ៍ប៉ុណ្ណោះប្រកបណាស់ការងារដ៏មហិមាបែបនេះត្រូវមានទាំងសមត្ថភាពចំណេះដឹងនិងទេពកោសលប៉ុន្តែសម្រាប់ខ្លួនអ្នកផ្ទាល់ក៏មិនត្រូវវាយតម្លៃខ្លួនឯងទៀតពេកដែរដរាបណាមនុស្សនៅតែមានដៃពីរជើងពីរដូចគ្នាគេធ្វើបានយើងក៏គួរតែធ្វើបានក្នុងពេលវេលាដ៏ខ្លីដូចគ្នាដែលមិនចាំបាច់ដាក់សម្ពាធខ្លាំងដល់ថ្នាក់កម្រិតអ្នកនិពន្ធដ៏ល្បីល្បាញនោះទេប៉ុន្តែឲ្យតែអ្នកមានចិត្តមោះមុតក្នុងការវឹកហាត់ជាបន្តបន្ទាប់អ្នកនឹងឃើញថាអ្នកអាចធ្វើបានល្អហួសពីអ្វីដែលខ្លួនគិតស្មានទៅទៀតកំណត់ពេលបង្ហើយការងារឲ្យក្តៅកគប់ការងាររបស់អ្នកនឹងឆាប់ហើយរួចរាល់និងមានគុណភាពខ្ពស់បន្តទៅនេះយើងនឹងពិនិត្យអំពីរឿងសមាធិវិញម្ដងការមានសមាធិក្នុងការធ្វើការងារគឺជាគន្លឹះឆ្ពោះទៅរកជោគជ័យនៅគ្រប់មុខវិជ្ជាជីវៈទាំងអស់អ្វីដែលយើងតែងជួបប្រទះជាប្រចាំនោះគឺមនុស្សដែលគ្មានភាពច្បាស់លាស់អំពីការងារដែលខ្លួនធ្វើគឺប្រកាសជាមិនអាចទទួលជោគជ័យបានទេបណ្ដាពួកមហាសិទ្ធិទាំងឡាយសពតែជាមនុស្សមានសមាធិល្អហូវឺតសុកជាគំរូមហាសិទ្ធិដ៏មានសមត្ថភាពក្នុងការប្រើសមាធិមនុស្សជំនិតរបស់សុកបានរៀបរាប់នៅក្នុងសៀវភៅThe Worry Worry Rich ដែល Mark Gunther សរសេរថាសុខដើរតួខ្លួនឯងទាំងអស់គេផ្លាស់ប្ដូរបែបបទសម្ដែងបានយ៉ាងឆាប់រហ័សពីអ្នកសរសេរសាច់រឿងភាពយន្តទៅជាអ្នកដឹកនាំរឿងរួចទៅធ្វើជាអ្នករៀបចំឆាកគេធ្វើការជាង24ម៉ោងជាប់គ្នាដោយមិនបានសម្រាកឬថ្មិចបន្តិចណាសោះមនុស្សជំនិតរបស់គេនិយាយថាខ្ញុំមិនធ្លាប់ឃើញនរណាមានសមាធិមោះមុតដល់ថ្នាក់នេះទេមុតមមហើយមានអំណត់ទៀតផងហុងដាតែងតែរំលឹកប្រាប់ខ្លួនឯងថាគាត់ត្រូវធ្វើការឲ្យទាល់តែបានសម្រេចគ្មាននរណាអាចបំផ្លាញសមាធិរបស់គាត់បានទេសូម្បីតែមិត្តជំនិតក៏ដោយដល់ពេលអាហារល្ងាចម្ដាយហៅឲ្យទៅទទួលទានអាហាររួមជាមួយសមាជិកគ្រួសារតែចិត្តរបស់ហុងណានៅតែដិតជាប់នឹងការងារច្នៃប្រឌិតរបស់ខ្លួនជានិច្ចសុងបូគីទីគឺជាមនុស្សម្នាក់ងប់ងល់នឹងការងារគេធ្វើការតាំងពីព្រឹកទល់ល្ងាចជាប្រចាំតាំងពីចាប់ផ្ដើមធ្វើជំនួញមកអ្នកនិពន្ធសិភៅការវឹកហាត់សមាធិ
the practice of meditation បានអធិប្បាយពីការធ្វើសមាធិដ៏គួរឲ្យចាប់អារម្មណ៍ដោយទៅទីនេះថាថ្ងៃមួយមានអ្នកអញ្ជើញលោកអៃសាក់ញូតនឲ្យមកបរិភោគអាហារនៅផ្ទះខ្លួនញូតនបានទៅដល់ហើយអង្គុយរង់ចាំនៅនឹងបន្ទប់ទទួលភ្ញៀវប៉ុន្តែម្ចាស់ផ្ទះបែរជាភ្លេចឲ្យឆឹងគេទទួលទានខ្លួនឯងរួចហើយក៏មានការចេញទៅក្រៅបាត់ទៅនៅចន្លោះពេលនោះញូតនបានអង្គុយគិតពិចារណាពីកិច្ចការខាងវិជ្ជាសាស្ត្រដ៏សំខាន់របស់ខ្លួនរហូតដល់រួចស្រេចបាច់គាត់អង្គុយនៅនឹងបន្ទប់ទទួលភ្ញៀវប្រៀបដូចជារូបចម្លាក់ដោយមិនមានកម្រើកអ្វីបន្តិចឡើយហើយក៏ភ្លេចអំពីរឿងអាហារពេលល្ងាចបាត់ទៅដែរលុះដល់ព្រឹកស្អែកឡើងម្ចាស់ផ្ទះត្រឡប់មកវិញក៏បានជួបនឹងញូតនកំពុងអង្គុយនៅទីនោះនៅឡើយទើបគេចងចាំបានថាខ្លួនជាអ្នកអញ្ជើញញូតនឲ្យមកផ្ទះខ្លួនតែខ្លួនបែរជាភ្លេចហើយម្ចាស់ផ្ទះក៏សុំទោសញូតនទាំងភ័យស្លន់ស្លោតែម្ដងអ្នកអាចនឹងនិយាយថារឿងថាវាងាយតែធ្វើវាពិបាកបើអ្នករអ៊ូបែបនេះអ្នកក៏ដឹងច្បាស់ថាវាមិនជួយឲ្យមានផលល្អអ្វីឡើយវិធីដំបូងដំបូងក្នុងការហ្វឹកហាត់សមាធិនេះគឺអ្នកត្រូវទន្ទិញមេសោតខាងក្រោមនេះជាមុនសិនបើមានសមាធិកាន់តែល្អឡើងល្អឡើងរៀងរាល់ថ្ងៃយើងនឹងធ្វើកិច្ចការបានកាន់តែលឿននិងមានប្រសិទ្ធភាពកាន់តែខ្ពស់សមាធិត្រូវតែតាក់ទងជាមួយនឹងបំណងប្រាថ្នាដ៏ខ្លាំងក្លាឬជំនក់ចិត្តអ្នកមិនអាចប្រមូលសមាធិបានទេកាលបើអ្នកពុំបានចាប់អារម្មណ៍ទៅលើអ្វីមួយយ៉ាងពិតប្រាកដនោះអ្នកអាចនឹងជក់ចិត្តទៅលើការអានសៀវភៅអ្វីមួយឬលង់អារម្មណ៍ទៅក្នុងសាច់រឿងក្នុងភាពយន្តណាមួយរហូតដល់ស្រក់ទឹកភ្នែកឬអស់សំណើចចេញមកទាំងមិនដឹងខ្លួនឬលង់អារម្មណ៍ទៅក្នុងគំនិតអ្វីឬជាប់ចិត្តទៅក្នុងសកម្មភាពអ្វីមួយដែលសមាធិត្រូវតែមានអ្វីមួយធ្វើឲ្យយើងផ្ដោតអារម្មណ៍យ៉ាងជាក់លាក់ពិតប្រាកដទាំងទង្វើការគិតត្រិះរិះនិងការត្រេកត្រអាលភ្លើតភ្លើនហេតុនេះយើងជឿថាបើអ្នកមានជំនឿមានតម្រូវការពិតប្រាកដមានជំនក់ចិត្តពិតប្រាកដទៅលើអ្វីមួយហើយសមាធិពិតជាកើតឡើងដោយស្វ័យប្រវត្តិដូច្នេះបើចង់ហ្វឹកហាត់ឲ្យមានសមាធិអ្នកគួរតែហ្វឹកហាត់គិតឬធ្វើអ្វីៗឲ្យជាក់លាក់ប្រាកដប្រជាជាប្រចាំការមានសមាធិគឺជាកូនសោចាក់ទៅកាន់ភាពជោគជ័យហើយកម្រិតនៃសមាធិនោះអាស្រ័យទៅលើភាពផ្លើតផ្លើនដែលយើងបានទទួលពីសកម្មភាពនោះដូច្នេះដើម្បីឲ្យសម្រេចជោគជ័យយើងត្រូវធ្វើនៅអ្វីដែលយើងរីករាយជាមួយនឹងវាគឺពេញចិត្តជាមួយនឹងការងារដែលយើងធ្វើដែលនឹងនាំយើងទៅកាន់ភាពជោគជ័យហើយអ្នកដែលរីករាយជាមួយនឹងការងារគឺមនុស្សដែលមានសមាធិក្នុងការធ្វើការនេះឯងសមាធិគឺជាគន្លឹះជួយឲ្យការងារមានប្រសិទ្ធភាពខ្ពស់សមាធិនិងការព្យាយាមតែងដើរទន្ទឹមគ្នាជានិច្ចអ្នកដែលមានចិត្តចង់ធ្វើអ្វីដោយបេះដូងពិតប្រាកដសមាធិនិងការព្យាយាមតែងតែកើតឡើងព្រមព្រំគ្នាជានិច្ចមហាសិទ្ធិម្នាក់ក្នុងចំណោមមហាសិទ្ធិជាច្រើនដែលគួរទទួលបានការលើកសរសើរអំពីភាពឧស្សាហ៍ព្យាយាមគឺ Thomas Watson ស្ថាបនិក IBM ដែលយើងនឹងសិក្សាជាបន្តទៅទៀតប្រាក់មិនមែនជាអ្វីគ្រប់យ៉ាងនោះទេប៉ុន្តែវាជារបស់សំខាន់បំផុតនៅពេលដែលអ្នកចង់ចាប់ផ្ដើមធ្វើអ្វីម្យ៉ាងក្នុងខណៈដែលខ្លួនមិនទាន់មានអ្វីសោះនៅឡើយសូមរងចាំសម្ដាប់មេរៀនទី20ជាបន្តទៀតសូមអរគុណ